រីត្រីរស្មីចាន់ច្បាំងចាំងស្រឡាលើភូមិផែនដីចឹងខ្ញុំនឹកភ្នំស្រីរងស្រស្រីដែលខ្ញុំបាត់ទីអាន់បីភ្លេងហើយណាតែទុក្ខាចិន្តាស្មងជាប់ជុំពាំងរាល់យប់ថ្ងៃធ្វើមិនរៀមបានប្រានមកក្នុងបីលួងលោមអេត្រីអោយអងចិន្តាឆ្ងាយហើយឆ្ងាយឆောင်းស្រីឆ្ងាយសំដីដែលធ្លាប់ចរចាឃ្លានព្រះពោផងដោយវងចន្ទ្រាយាងចាមេឃាដែលជាទីចំរងមាននឹកភ្នងស្រឡាយណាតែទុក្ខារររេត្រីរៀមរែងស្រណងព្រោះព្រាន់ពីសេះសែនស្ដាយពេលក្រៃអិនបីភ្លេងហើយណាឆ្ងាយហាងឆ្ងាយឆោមស្រីឆ្ងាយសំដីដែលធ្លាប់ចរចាឃ្លានព្រះពោផងដោយវងចន្ទ្រាយាងចាមេឃាដែលជាទីចម្រងមាននឹកស្នងស្រឡាយណាតែទុក្ខារររេត្រីរៀមរែងស្រណងព្រោះព្រាន់ពីសេះសែនស្ដាយពេលក្រៃអិនបីភ្លេងឡើយណា